nâng chùm riêp ở lúc nét ông bí rụt sở nhá, à ca rạ rốt nâng ca thư rụt mini chanh nây chùm ngư hợt nì bạn. Subscribe ទីភាគ3នៃជំងឺនោះគឺកើតនៅកូនក្មេងអាយុ 18 ឆ្នាំ លក្ខណៈ 1 គឺថាតើជំងឺនោះច្រើនតែមានកើតនៅប្រុសច្រើនជាងស្រីពេលនៅតូចតូចមែនទែនប៉ុន្តែដល់ពេលពេញវ័យហើយទៅជាបងទៅជាស្វាយគ្នាទៅហើយប្រុសគឺថាហើយនឹងស្រីកើតស្មើគ្នាចំពោះហើយដែលបានវិនិច្ឆ័យថាជារកកម្មជារយនៃ ជំងឺហឺតហ្នឹងគឺថាប្រុសមានច្រើនចាញ់ជាងស្រីមកលោកជាលោកជាអឺអឺរីសេតឡប់ហ្នឹងកន្លែងហ្នឹងទេគឺថាប្រុសប្រមួយជាហើយស្រី4ជាដោយបាទបាទសំទោសប្រុសច្រើនជាងស្រីហ្នឹងខ្មែរតាមខ្ញុំសង្កេតតែជាមកពីតកតងនឹងបរិយាកាសមិនដឹងចំពោះរឿងក្មេងគឺថាលក្ខណៈមួយសំខាន់គឺថាដល់អាយុពេញវ័យវាបាត់ខ្លួនឯងជាច្រើន វាបាត់ឆ្ងាយវាឈឺទៅពេលនៅក្មេងតូចៗមុនពេញវ័យហ្នឹងគឺថាវាបាត់ហើយលក្ខណៈមួយនៃជំងឺកើតនៅក្នុងក្មេងគឺថាវាច្រើនជាជំងឺដែលមានបញ្ហាគឺថាកូនវាច្រើនតែធ្វើទុកអាសាធ្វើទុកហើយធ្វើឲ្យនឹងទៅពេទ្យទៅពេទ្យទៅតាមអាកន្លែងសង្គ្រោះជាបន្ទាន់ឬក៏ទៅពេទ្យសម្រងនោះជាលក្ខណៈមួយនៃពួកក្មេងហើយកើតហឺតនៅក្នុងក្មេង ក្រុមទី2គឺក្រុមមនុស្សចាស់ក្រុមមនុស្សចាស់យើងត្រូវដឹងថាពីអាយុប្រហែលក៏កើតបានដែរហើយប៉ុន្តែលក្ខណៈមួយដែលសំខាន់គឺថាអ្នកកើតហឺតដែលកើតដែលចាប់ដើមនៅពេលជាមនុស្សចាស់ហ្នឹងគឺមនុស្សចាស់ហ្នឹងបានន័យថាមនុស្សដែលលើសពី 20 ឆ្នាំទៅលើគូឆ្នាំដល់ស្លាប់ច្រើនណាស់ហើយជំងឺចំណុចទី3ជំងឺទី3ហ្នឹងគឺហឺតដែលទាក់ទងនឹងអាជីពកិច្ចការដែលយើងធ្វើរបស់ស៊ីហ្នឹងគឺថាអាចបើធ្វើឲ្យហានិភ័យកើតហឺតនឹងវាខ្ពស់អាជីពអ្វីខ្លះដែលអាចធ្វើឲ្យយើងមានបញ្ហាគឺអ្នកដែលដុតនំអ្នកដែលធ្វើការនៅ មន្ទីរពិសោធន៍នៅឡាបូរ៉ូទ័រីនៅឡាបូរ៉ូទ័រីក៏អ្នកដែលធ្វើការនៅរោងចក្រផលិតផ្សេងៗហ្នឹងអ្នកដែលប្រើឆ្នាំលាបលាបផ្ទះលាបឡានលាបអីហ្នឹងអ្នកដែលទៅបង់សម្អាតនៅផ្ទះនៅកន្លែងធ្វើការអ្នកដែលធ្វើផ្លាស្ទិកហើយអ្នកដែលប្រកបរបរកសិកម្មជាពិសេសអ្នកនៃប្រទេសជឿនលឿនដូចអារ៉ាប់អីហ្នឹង ហើយដើម្បីពីពួកហ្នឹងគេខ្លាចជាជំងឺច្រើនបាទដូច្នេះហើយបានជាពួកហើយអ្នករបបនៃកសិកម្មហ្នឹងច្រើនតែមានការធ្វើហើយជំងឺក្រុមទី4ទីហឺតដែលកើតតាមរដូវរដូវហ្នឹងគឺរដូវដូចជាពិសេសគឺនៅសារ៉ុតហើយរដូវល្ងាកាលណាល្ងាមែនទែនទៅហើយអាចធ្វើឲ្យការធ្វើបានព្រោះថា មិនមែនធ្វើការហឺតទេធ្វើឲ្យរោគសញ្ញាហឺតចេញព្រោះកណាប់ឆ្នាំត្រជាក់ដកដង្ហើមចូលទៅគឺអាចធ្វើឲ្យយើងតឹងដង្ហើមបានហើយរដូវហ្នឹងគឺថាទៅរដូវដែលមានលំអងផ្កាលំអងផ្កាលំអងស្មៅលំអងដើមឈើលំអងទាំងអស់ហ្នឹងគឺចេញទៅតាមរដូវជាពិសេសហើយប្រមិចគឺថារដូវផ្កាចេញផ្កាគេហៅថា spring ហើយនឹងរដូវផ្លាក់ចរជំនោរ
fall thì ta lúc đầu tiên nó sẽ làm tình viên cái bệnh hà này rồi ta miền là bóng cả trên xe là bóng đàm chơi là bóng xe mày như chỉ chúng ta thông thông hay chúng ta mới tiếp cứ thang chúng ngư hớt là thương thua chúng ngư hớt thương thua nó cứ thang nên mà khóng nó tốt chí phá cái thang là biết mấy con nơi tình nơi tình viên bệnh hà nếu chưa khóng môi chúng ta chỉ bị xét để xây ca chú phép nó chỉ tìm đất ở chức đất đo nên xây nó chỉ xây ca ប្រើឆ្នាំខាងខាងទៅតាមទីដើម្បីឲ្យបានជំងឺហឺនឹងបានឲ្យធូរធូរធូរធារបស់វិញហើយលក្ខណៈទី4អំពីមូលហេតុឬក៏ជីវវិទ្យាមូលហេតុដែលកើតឲ្យហឺនឹងគឺទីមួយគឺប្រព័ន្ធផុតគឺគឺសំណល់បរិស្ថានសំណល់បរិស្ថាននោះគឺថាដូចជាpollution បាទដូច្នេះនៅមានធូលីនៅក្នុងផ្ទះក្នុងផ្ទះនោះជាពិសេសនៅក្នុងផ្ទះ នៅក្នុងទូលីក្នុងផ្ទះនឹងមានចៃល្អណាស់ដែលយើងមើលឃើញហើយចៃល្អណាស់នោះធ្វើឲ្យកើតហឺតឬក៏មានរោមឆ្មារោមឆ្កែហើយមានប្លាតក្នុងផ្ទះមានទឹកសិតនៅក្នុងផ្ទះនឹងជាបរិស្ថានដែលធ្វើឲ្យកើតហឺតហើយលោកនេះគាត់គិតគឺអាណានេះអ្នកអ្នកធ្លាប់មានរលាកជួតដល់យើងនេះមានការនិយាយទៅរលាកជួតទៅស្វែងពីនិយាយសំខាន់ទៅអ្នកអាចអ្នកនឹងអាចកើតហឺតបាន ហើយលក្ខណៈឯងចំណុចមួយទៀតគឺគេថាហើយការហត់ដល់គេហៅថា exercise induced asthma នេះជាច្រើនសំខាន់ដែលកើតពីចំពោះអ្នកដែលរត់បាទអ្នករត់ក្រធម្មតាកាលណាយើងដើរឲ្យធម្មតាធ្វើការធម្មតាអត់មានបញ្ហាទេតែដល់កាលណាយើងធ្វើឲ្យហត់ជាពិសេសគឺថាយើងរត់ឲ្យបានយូរក្រៅពេលហ្នឹងការធ្វើតម្រងនេះជា លក្ខណៈមួយគឺថាដោយសារខ្យល់មកពីខាងរបស់យើងនឹងវាធ្វើយើងដកដង្ហើមងាប់ទៅហើយវាខ្វះជាតិទឹកខ្វះអីទៅធ្វើឲ្យកងជួនរបស់យើងនឹងវាខ្ជិលហ្នឹងគេហៅថា exercise induced asthma ហើយចំណុចមួយទៀតគឺថាអ្នកដែលកើតគេហៅថា gerd គឺជាតិអាស៊ីតដែលច្រើនពីក្រពះទៅក្នុងពង្រាជាតិអាស៊ីតហ្នឹងកាលណាវាចូលទៅដល់ពង្រាហ្នឹងគឺវាអាចមានតែយើងអាចធ្វើឲ្យតោកជួយយើងជិតបានហើយចំណុចមួយទៀតគឺអ្នកដែលមានអាឡែកជីជាមួយនឹងអាស្ពីរីនមានចំនួនមនុស្សមួយចំនួនគឺថាមានការបញ្ហាជាមួយនឹងអាស្ពីរីនកាលណាលេខអាស្ពីរីនទៅគឺថាអាចកើតហឺតបាននេះគឺថាដឹងថាអ្នកដែលមានអាស្ពីរីនប្រយ័ត្នមែនទែនហើយជាពិសេស អាយអ្នកដែលមានដោះអ្នកខ្លះមានដោះតែនៅក្នុងច្រមុះហ្នឹងតាមថាឆោលឹកកាលណាមានឆោលឹកហ្នឹងហើយកាលណាមានអាឡែកហ្នឹងគឺថាលេបអាស្ពីរីនហ្នឹងគឺថាអាចតែធ្វើឈាមមិនមែនតែធ្វើទេហឺតនឹងកើតមកហើយតែកាលណាយើងលេបអាស្ពីរីនទៅគឺថាហឺតហ្នឹងវាធ្វើឲ្យធ្វើទុកបាទហើយចំណុចមួយទៀតគឺថាអ្នកដែលប្រើឈាមឈាមដូចជាថ្នាំលាប ឆ្នាំលាបផ្ទះជាដើមដែលមានហើយចំណុចចុងក្រោយបំផុតគឺថាម្ដាយជក់បារីពេលសមុនបើមិនម្ដាយជក់បារីពេលសមុនពេលហ្នឹងគឺថាកូននឹងអាចបើកធ្វើបានបាទបាទហើយលក្ខណៈមួយដែលគួរកត់សម្គាល់បានគឺថាអ្នកដែលរស់នៅជនបទនៅជីវិតនេះក្នុងសង្គមជាដើមហើយអ្នកដែលមានសັດនៅក្នុងផ្ទះដូចសັດឆ្កែសັດឆ្មាពេលដែលយើងគួរខ្លែងនៅក្នុងផ្ទះ ហើយក្មេងណាស់ដែលមានស្វាគមន៍នៅជាមួយនៅក្នុងផ្ទះហើយក្មេងណាស់ដែលទៅថែដូចថាគេនាំទៅកន្លែងដាក់កូនក្មេងក៏ដេកចានោះពេលនៅក្មេងទៅទៅក្មេងពួកហ្នឹងជាច្រើនអាចទៅជាប្រជាទៅវិញគឺថាពួកហ្នឹងមិនសូវតែធ្វើទេហើយគឺថាការដែលផ្ពាល់ដល់ក្មេងអន្តៀតការដែលប៉ះពាល់ដល់សត្វនៅពេលដែលយើងនៅក្មេងមែនតើហើយពេលដែលថាដែលមិន ថាវាមានបញ្ហាមានអ្នកគេទៀតដែលគេថាដែលយើងជួបផ្ទាល់ហើយដែលមានប៉ះពាល់ហើយក្នុងច្រើនថាពួកហ្នឹងទៅទៅជាទៅវិញថាពួកហ្នឹងមិនសូវមានការធ្វើទៅវិញលោកចង់បាទលោកសូមបញ្ជាក់ថាលោកថាកូនក្មេងដែលទៅនៅកន្លែងគេថែទាំហ្នឹងមិនសូវការធ្វើបាទស្រីណាបាទអូនក្មេងណាដែរដែលទៅកន្លែងថែទាំទៅជានៅក្នុងនៅទៀតអត់ដូចមែនតើ I think
សត្វក្នុងផ្ទះជាមួយរូបជាមួយដូចកាយដូចឆ្មាពេលនៅជាទីរត់តូចតូចពួកហ្នឹងមិនទៅតែមានទៅវិញហើយទៅទៅវិញគឺថាដូចជានៅពេលជឿនលឿនគឺថាស្អាតស្អាតខ្លាំងពេកអូទីផ្ទះទៅវិញអាចធ្វើឲ្យកើតតូចទៅវិញបានហើយហេតុអ្វីគឺបានអញ្ចឹងទីគឺថានៅក្នុងនោះវាកាក់ចូលនឹងប្រព័ន្ធការពារទាំងអស់គឺថាបើសិនជាយើងមានធ្លាប់ជាតងជាមួយគ្នាជាមួយសត្វសត្វជាកន្លែងនឹងស្អាតជាយើងនៅតោចូលនៅតែទៅខ្លួនយើងបង្កើតជាប្រព័ន្ធការពារដើម្បីទប់កុំឲ្យយើងស្ទាន់ជាមួយវាតោជាមួយកន្លែងស្ទាន់ជាមួយវាការឆ្លងរបស់ប្រព័ន្ធការពារវាមូលខែកការដែលយើងកាត់ហើយនោះពីព្រោះវាមានការបាត់គេហៅថា balance ចំពោះលក្ខណៈទីលក្ខណៈទីលក្ខណៈមួយគឺថាកណាមានស្អីចូលក្នុងខ្លួនខ្លួនយើងបង្កើតរបបការពារខ្លួនបាទអាហ្នឹងជាចំណុចទី1ហើយប៉ុន្តែមានចំណុចមួយទៀតគឺថាកាលណាស្អីចូលទៅក្នុងមានប្រព័ន្ធការពារមួយបង្កើតជា allergen allergen គឺថារបស់ដែលដាក់បីទប់ទល់នឹងហ្នឹងហើយជាការដែលធ្វើឲ្យលាកសួតបាទកាលណាយើងមានសូរ្យៈទៀតអពីហ្នឹងគឺថាវាអត់អីទេហើយកាលណាយើងកូនក្មេងដែលធ្លាប់ព័ត៌មានមួយនឹងស្អាតទៅឲ្យដល់ប្រដាប់ daycare នៅឯនោះវាច្រើនមានបង្កើតទៅលក្ខណៈបង្កើតទៅក្រុមដែលជួយមិនមែនក្រុមដែលធ្វើឲ្យលៀកតែការដែលយើងមាន adaptation គឺការដែលយើងសំជាការទីខ្លួនឯងបាទចំណុចទី5គឺរោគសញ្ញាហ្នឹងគឺទី1គឺវាគេហៅ wheezing wheezing គឺថាកាលណាយើងឃើញកាត់ហឺតយើងដឹងហើយយើងឃើញអ្នកឈឺហឺតម្ដងយើងដឹងហើយគឺថាដកថាមកវាតឹងហើយវាសូខ្លេចក្រត់វាសូងេតណត់ទៅដូចដូចទីហួតអញ្ចឹងអានេះគេហៅ wheezing រោគសញ្ញាទី2គឺក្អកកន្លែងនេះវាច្រឡំច្រើនណាយើងអត់មានដកថាមកខ្លេចក្រត់ទេប៉ុន្តែក្អកបាទហើយគេច្រើនតែច្រឡំថាយើងក្អកយើងឈឺរលាកសួតឬក៏យើងរលាកតងសួតឬក៏យើងមានជំងឺមេរោគផ្សេងៗបន្តតាមតាពិតគឺក្អកហ្នឹងជារោគសញ្ញានៃការកើតធ្វើដូច្នេះត្រូវទៅដឹងអញ្ចឹងជាពិសេសបើសិនជាអ្នកហ្នឹងក្អកពេលយប់ហើយជាពិសេសបើសិនជាអ្នកហ្នឹងកើតផ្ដាសាយហើយក្អកហ្នឹងវាក្របាត់បាទធម្មតាកាលណាផ្ដាសាយរួចក្រក់ទៅមកបាទទីទៀតបាទឯកអមិនតែអ្នកខ្លះវាក្អកលើទីទៀតទៅអានឹងពួកហ្នឹងអាចត្រូវសង្ស័យថាប្រហែលជាមកពីការធ្វើបាទហើយរោគសញ្ញាទី2គឺតឹងទ្រូងឬក៏ឈឺទ្រូងសញ្ញាទី4គឺថាដៃខ្វែងតូចៗដែលវាអាការៈលាកក្រុមជួតការថាប្រងខាយទេឬក៏អាឡាអាការៈលាកជួតបើចឹងខ្វែងខ្វែងមានជំងឺរបៀបហ្នឹងរឿងចុះតារឿងចុះរឿងអានច្រើនដល់ហ្នឹងគឺថាត្រូវសង្ស័យថាអ្នកហ្នឹងអាចជាមានការជំងឺហឺតនឹងហើយដោយសារពីចំណុចទៀតប៉ុន្តែវាមានចំនួនខ្ញុំលើកទៅអាចឆ្លើយបានដែរបាទចំណុចទី6គឺថាការពិនិត្យត្រួតពិនិត្យរាងកាយគេហៅថា physical examination ពេលទៅដល់ពេទ្យហ្នឹងគឺពេទ្យពិនិត្យទៅថាគេរកឃើញអ្វីខ្លះដែលគេអាចសង្ស័យថាអ្នកនឹងកើតជំងឺហឺតគឺថាគេយកប្រដាប់ស្ដាប់ទួតកាលណាស្ដាប់ទួតទៅគឺវាសូមសម្លេងពួចហ្នឹងសូមជំរុញដល់ប្រហែលចេញចូលទៅសូមមានងាត់យាយណោះហ្នឹងគឺថាស្ដាប់ទៅដល់ថ្ងៃដល់កាលនឹងកើតជំងឺហឺតបានជាលក្ខណៈមួយទៀតគឺថាបើសិនជាជំងឺហ្នឹងវាធ្ងន់បន្តិចបើសិនជាជំងឺធ្ងន់គឺថាអ្នកជំងឺដកដង្ហើមហ្នឹងធម្មតាយើងដកដង្ហើមយើងវាដល់កណ្ដាលដល់ហាត់ទូយើងអត់មានឃើញអ្វីពិសេសទេប៉ុន្តែអ្នកដែលកណ្ដាលហ្នឹងដកទៅឃើញសាច់ដុំនៅលើសាច់ដុំនៅលើស្លាបជាលហ្នឹងវាគេពត់តាំងទូតាំងនៅលើស្លាបជាលហ្នឹងហើយបើមិនចឹងទេឃើញអ្នកហ្នឹងដើរឲ្យប្រើទួសដើម្បីដកដង្ហើមធម្មតាយើងដកដង្ហើមយើងពោះយើងអត់ពត់តាំងទេប៉ុន្តែអ្នកដែលកើតហួតហ្នឹងកើតហឺតហ្នឹងហើយដោយសារវាស្ទះហើយផ្លូវខ្យល់ហ្នឹងក៏ត្រូវប្រើពោះដើម្បីជួយរុញខ្យល់ហ្នឹងឲ្យវាចេញចូលហើយវាហើយមកជាពោះហ្នឹងធ្វើតាមទៅតោង
គេហៅថា abdominal dreaming ហើយលក្ខណៈមួយទៀតគឺថាពេលនិយាយយើងនិយាយគឺថានិយាយហត់ហត់និយាយចង្ការនិយាយមិនបានឆ្លៀតទាំងមូលទេគឺថានិយាយមួយម៉ាត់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 ដូចកូនក្មេងនិយាយអញ្ចឹងហើយមានលក្ខណៈមួយទៀតដូចទាំងជាទៅខ្លាំងទៅផ្ទះតែងដូចគេថាផ្ទះតែងរកខ្យល់អញ្ចឹងហើយដេកចុះដេកនៅក្រែអត់បានទេគឺថាដេកនៅក្រែគឺថាតតទៅហើយមិនរួចដូច្នេះអ្នកនឹងអង្គុយពេលដេកហ្នឹងគឺថាត្រូវអង្គុយហើយយកដៃជាប់លើក្បាលជង្គង់អាហ្នឹងគឺថាដើម្បីជួយឲ្យដកដង្ហើមហើយចំខ្លាចទៅផុតបើសិនជាអ្នកនឹងឈឺខ្លាំងមែនទែនខំប្រឹងដកដង្ហើមយូរយូរទៅវាអស់កម្លាំងខ្លាំងពេកទៅហើយសាច់ដុំហ្នឹងវាខ្សោយមែនទែនវាលែងទៅមុខទៀតគឺថាអ្នកនឹងងឿយនឹងងឿយដេកហើយទៅជាស្លឺទៅបាត់ស្មារតីតែម្ដងអញ្ចឹងជាលក្ខណៈដែលគេនៅពីនេះឃើញនេះរោគវិនិច្ឆ័យរោគវិនិច្ឆ័យកថាទៅធ្វើម៉េចដើម្បីឲ្យរោគឃើញថាអ្នកនឹងកើតជំងឺហើយសំខាន់បំផុតគឺការដែលគ្រូពេទ្យជួយប្រវត្តិហើយអ្នកជំងឺហ្នឹងគឺថាឈឺទីណាពេលដែលទីថាពេលជាក់យ៉ាងទៅហើយកើតវាហត់ឬក៏ពេលចេញទៅក្រៅពេលមកកាវាហត់ឬក៏ពេលចូលទៅក្នុងបន្ទប់ណាដែលមានអាយទូលីច្រើនវាហត់ស្ួររបៀបយ៉ាងហើយបានរួចហើយគេអាចស្ដាប់ខ្លួនឬគេអាចធ្វើតេស្តតែនោះគេអាចថាស្ពីរ៉ូមេត្រីនោះគេឲ្យអ្នកនឹងដកដង្ហើមផ្លុំចូលក្នុងមួយហើយគេវាស់ចំនួនខ្យល់ដែលចេញចូលនឹងតែដល់វាស់ចំនួនខ្យល់ចេញចូលនឹងគេអាចយកគិតលេខគិតគូទៅគេអាចដឹងថាអ្នកនឹងកើតហើយឬក៏អត់បានដូចជាកិច្ចការដែលមិនពិបាកធ្វើទេបាទបាទសូមកាត់លោកវិជ្ជាមន្តតិចព្រោះមានលោកវិជ្ជាមកពីការខេត្តបាត់ដំបងលោកកំពុងតែរងចាំតាមទូរស័ព្ទសូមអញ្ជើញលោកវិជ្ជាជំរាបសួរលោកសូមអញ្ជើញបាទលោកវិជ្ជាបាទខ្ញុំហាក់បីដូចជាស្ដាប់បើលោកគ្រូគាត់បញ្ចូលផ្នែកមិញដូចជាអត់ទៅច្បាស់ហ្នឹងហើយសូមបញ្ជាក់អំពីខាងប្រធានបាត់លោកគ្រូមិញបាទខ្ញុំមានបាទសូមអញ្ជើញលោកលោកជាទូរស័ព្ទអត់ធ្វើតើគួរបានច្បាស់អីសូមអធិស្ឋានបាទបាទបានសូមអញ្ជើញលោកបាទផ្នែកជំងឺផ្លូវដង្ហើមលោកគ្រូគាត់អធិប្បាយមិញហាក់បីដូចជាមិនច្បាស់ហ្មងចង់ថាច្បាស់ទេឥឡូវអត់ច្បាស់ត្រង់កន្លែងណាលោកចង់និយាយពីទូទៅឬក៏ខ្ញុំដូចជាខ្ញុំចង់សួរលោកគ្រូដូចហាក់បីដូចជាចារប្រធានពេកខ្ញុំមានព្រះរាជខ្ញុំគាត់ដូចជាដកដង្ហើមទៅឈឺហើយក្នុងសរសៃគាត់ដូចជាគួរអង្គណងអញ្ចឹងអាហ្នឹងពាក់ព័ន្ធនឹងផ្លូវដង្ហើមឬក៏ពាក់ព័ន្ធនឹងផ្នែកអីមួយអញ្ចឹងចង់ទៅអញ្ចឹងបាទអញ្ចឹងគឺថាអរគុណជាតងនឹងជាតងនឹងស្រោមឈួតបាទស្រោមឈួតគេហៅថា flow តែមានរលាកស្រោមឈួតដកដង្ហើមទៅស្រោមឈួតហ្នឹងវាស្រោមឈួតហ្នឹងមាន2ចន្ទះចន្ទះទី1ជាប់នឹងឈួតចន្ទះទី2ជាប់នឹងឆ្អឹងខ្នងឲ្យឆ្អឹងជំនីបាទកាលណាយើងធម្មតាត្រង់ទាំងពីរហ្នឹងវាអាចតាក់គ្នាពីដកដង្ហើមតាក់គ្នាទៅវាអត់ឈឺទេបាទប៉ុន្តែកាលណាមានអាលៀតទួតកាលណាយើងដកដង្ហើមទៅអាត្រង់ទួតទាំងខាងក្នុងខាងក្រៅហ្នឹងវាសង្កេតគ្នាកាលណាសង្កេតគ្នាទៅគឺថាវាអាចឲ្យយើងឈឺនៅក្នុងជ្រុងហ្នឹងនេះក៏មិនចឹងទេវាមានតាក់ទាក់ទងនឹងជំងឺវាថាវាឬលៀកចាំជំងឺហើយវាអាចធ្វើចឹងបានដែរជួនកាលវាមកពីរលាកក្នុងទួតដូច្នេះយើងត្រូវទៅឲ្យពេទ្យគេមើលពេទ្យគេអាចយកគ្រឿងទៅស្ដាប់តាមទៅជាតិទៅស្កូបនឹងស្ដាប់ទៅបើតងាមទៅនឹងចូលគេអាចដឹងគេអាចដឹងថាវាទួតអាចតាមទួតនឹងវារលាកហើយកាលណាគេអាចប្រើវិធីផ្សេងផ្សេងទៀតដូចជាការថតអាចថតខេតអេសរ៉េប៉ុន្តែខេតអេសរ៉េទីច្រើនមើលទៅទេប៉ុន្តែអាចឃើញរបស់ផ្សេងទៀតដូចជាឃើញរលាកទួតជាផ្សេងអ្នកដែលបង្កើតនៃរោគប្របេងឬអ្នកកើតនៃរលាកទួតដោយសារនៃរោគផ្សេងផ្សេងទៀតដែលកើតនៅមូនីអាជីឡានគឺអាចធ្វើឲ្យឈឺជាដកដង្ហើមបាទបាទលោកវិជ្ជាបណ្ឌិតឥឡូវហ្នឹងមានសំណួរអ្នកស្ដាប់យើងម្នាក់តាម Facebook បាទឈ្មោះគាត់ដាក់ថាអ្នកចង់ដឹងរឿងនយោបាយ
ខ្ញុំបាទមានអាយុ75ឆ្នាំមានជំងឺហឺតាំងពីឆ្នាំ2002មកម្លេះព្យាបាលមិនជាសោះសូមលោកវេជ្ជបណ្ឌិតបកស្រាយឲ្យខ្ញុំបានយល់ផងបាទសូមអញ្ជើញលោកវេជ្ជបណ្ឌិតណាជំងឺឈឺដែលកើតនៅមនុស្សចាស់គឺមិនជាទេបាទហើយត្រូវការការព្យាបាលរហូតមានសំខាន់យ៉ាងប៉ុន្តែសំខាន់បំផុតគឺយើងត្រូវទៅឲ្យពេទ្យជួយយើងយើងមិនអាចនឹងព្យាបាលខ្លួនឯងបានទេយើងត្រូវរកទៅគ្រូពេទ្យនិងរកមូលហេតុហើយដូចខ្ញុំនិយាយហ្នឹងមានក្រុមមួយក្រុមជំងឺសួតមួយហ្នឹងគឺថាអាហឺតមួយហ្នឹងទោះជាយើងធ្វើមិនក៏វានៅតែមិនបាត់ហើយយើងត្រូវដឹងថាជំងឺហឺតហ្នឹងវាជាមិនបាត់ទេបាទវាមិនបាត់ទេគឺថាតែកាលណាយើងប៉ះនឹងជាតិស្ទើរគ្នាហ្នឹងគេហៅថា allergen ហ្នឹង allergen ហ្នឹងគឺជាច្រើនគឺធូលីដែលគេនិយាយមិញធូលីនៅក្នុងផ្ទះធូលីដែលវាផ្ទះវាមានដីធូលីច្រើនឬក៏យើងក្នុងនឹងវាមានផ្សែងច្រើនជាពិសេសបើសិនជាអ្នកនឹងជក់បរិយជាពិសេសហើយអ្នកដែលខ្លួនយើងមិនជក់បរិយនឹងក៏ឡើយអ្នកដែលជក់បរិយនៅក្នុងជាមួយគ្នាយើងហ្នឹងគេថាស្ទឹកកង្ហាញស្មូកហ្នឹងគឺថាអាចធ្វើឲ្យជំងឺហឺតហ្នឹងវារើសើមកវិញហើយអ្នកខ្លះដូចជាគេហៅថា exercise induced asthma ហ្នឹងគឺវាគឺថាកាលណាយើងធ្វើកាយហត់ជាការជាពិសេសកាលណាយើងរត់វាសួតនឹងវាជិតហើយមានលក្ខណៈមួយជាពិសេសដែលមានអ្នកឈឺច្រើនដែលមិនដឹងខ្លួនគឺថាគេហៅថា GERD gastroesophageal reflux disease គឺថាមកមិនមែនមកពីសួតខ្លួនឯងទេគឺថាមកពីជាតិអាស៊ីតនៅក្នុងក្រពះយើងហ្នឹងជាតិអាស៊ីតនៅក្នុងក្រពះយើងហ្នឹងវាពេញពីក្រពះធម្មតាអាស៊ីតហ្នឹងវាចុះទៅខាងក្រោមទៅចូលទៅក្នុងពោះវៀនប៉ុន្តែមានអ្នកខ្លះដែលថាថាវាមានអាវាលនៅខាងលើហ្នឹងវាមិនជាប់ម្ល៉េះហើយវាបាត់ចំហបាត់ចំហហ្នឹងទៅវាធ្វើឲ្យជាតិអាស៊ីតនៅក្នុងក្រពះយើងហ្នឹងវាឡើងចូលទៅក្នុងពោះបាយបាទកាលណាឡើងពោះបាយទៅវាមានការពញាក់នៅក្នុងពោះបាយហ្នឹងវាតាក់ទងនឹងសរសៃប្រសាទវាចេញពីពោះបាយហ្នឹងតាក់ទងទៅដល់ស្ទួតបាទកាលណាអាស៊ីតនៅក្នុងពោះបាយហ្នឹងហើយមានការពញាក់ដូចយើងប្រកាសលេងហ្នឹងវាឆ្លងទៅដល់ស្ទួតព្រោះឲ្យចង់ស្ទួតនៅជាបាទអាហ្នឹងហើយគេថាហើយជំងឺរបៀបហ្នឹងបើទៅយើងរន្ធតាក៏តែប្រាឆ្នាំសម្រាប់ទួតគាត់ថាវាគាត់ទៅបានមកពេលមកពេលតែបើថាវាប្រាឆ្នាំសម្រាប់ទុកកម្លាំងជាតិអាគីទាំងវាឡើងថាវាអាចជាបានយើងបើតែយើងត្រូវដឹងថាជំងឺឈឺហ្នឹងវាជាជំងឺរ៉ាំរ៉ៃដូចគេវាអត់ជាដាច់ទេវាកើតហើយតែយើងប្រាឆ្នាំទៅវាបាត់ហើយតែយើងឈប់ឆ្នាំវាហើយជឿនៅត្រឡប់មកវិញហើយវាកើតកាលណាយើងប៉ះនឹងអាដេហ្នឹងជាពិសេសហើយយើងប៉ះនឹងលំអផ្កាជាពិសេសពេលដែលមានលំអផ្កាច្រើនហ្នឹងយើងជិះទៅក្រៅផ្ទះយើងជួបនឹងលំអផ្កាវាអាឡែស៊ីនឹងកើតឡើងវាធ្វើឲ្យកើតធ្ងន់បាទហើយយើងត្រូវមានស្នាមជាប់ខ្លួនរហូតបាទអរគុណសម្រាប់បាញ់ចូលក្នុងខ្លួនរបស់យើងបាទបាទអរគុណលោកប្រចាំទឹកយើងនៅសល់ពេល30វិនាទីខ្ញុំចង់និយាយអំពីសំយោបល់របស់អ្នកស្ដាប់យើងម្នាក់នៅ Facebook ថាសัตว์ពីសម័យមុនមធ្យមតែងុំសម័យឥឡូវអោបថើបអោបថើបបើតាមលោកមានប្រសាសន៍មិញគឺការនៅក្បែរសัตว์នៅផ្ទះហ្នឹងគឺធ្វើអាចធ្វើឲ្យមានរោគហឺតអញ្ចឹងដល់ពេលអោបថើបអញ្ចឹងទៅអាចកាន់តែធ្វើឲ្យខ្លាំងថែមទៀតមែនទេលោកបាទអឺវាមានទីយ៉ាងបាទបើចឹងទីស្ទីរោគដែលធ្វើនឹងកើតពេលទីណាបាទមានសัตว์នៅក្នុងផ្ទះហ្នឹងវាជួយបាទអូតែជវិញបាទការដែលចិត្តស្និទ្ធមែនតើហ្នឹងជំនាញនៃបងប្អូននៃជំនាញមានលក្ខណៈដូចនេះជួយជំនាញខ្លះដែលមាននៅក្នុងតូចតូចបាទបាទដោយសារកាលណាមនុស្សនឹងធំហើយបាទធំហើយនឹងវាប្រយ័ត្នទៅវិញបាទបាទទៅវិញគឺថាការដែលតាក់ទៅអ្នកទៀតជំនាញរបស់ជំនាញអ្នកនឹងមានលៀបទៅអស់ហើយខ្លាំងឬក៏អ្នកនឹងមានស្វាឆ្នាំបាញ់ប
nên khi ông xong procul vị trí này tôi đã lục vị chậm đất nằm bay ai lục chui sang khai chun prayamat bẹp bòn cho mùi nưng vị thị khí ba chia cô cố hai bắt đầu mà tiết dương nằm bị sa lục ất tên nằm tên lơ chậm nội đi mùi nằm mùi bắt đầu tiết trả xong chưa anh chả lục lịch thảm đá ngay lịch chung bóng phát trong xong lý dương tiên sang khai chỉ có lấy sang khai nên tổ môn chờ nên trang chậm nất trong thống thống á ไอ้คาที่สังขารภายตามเรียนกระทรวงสมนัวนึงไอ้ดอกไอ้ยืนตามเรียนไอ้ตุลุมตุเลกบักบ่ายมาจ้ะดําเนินที่ 1 ឯកាដែលមានការតាំងក្នុងការដកសង្ហើមនឹងហើយដល់ធ្វើរបបរបៀបបែបជាងធ្វើរវិធីធ្វើវាមិនដើម្បីកុំឲ្យមានការពិការនៅក្នុងអ្នកដែលការធ្វើនឹងជួយកូនដៃទី 1 កូនដៃទី 2 គឺថាត្រូវធ្វើម៉េចដើម្បីជួយទប់កុំឲ្យមានត្រឡប់មកវិញទៅខាងមុខទៀតហើយត្រូវជួយទប់ដើម្បីកុំឲ្យដំណើររបស់ជួយយើងវាអន់ខ້ອຍជាងមុននឹងជួយទប់ជាពិសេសចំពោះក្នុងក្បែងយើងឃើញធ្វើម៉េចដើម្បី ជួយទៅពន្យាកំឲ្យការដែលគឺឲ្យការលឿនបោះជួយរបស់ខ្លួនឯងនឹងកំឲ្យវាចុះថយបាទហើយចំណុចមួយទៀតនៅក្នុងនោះគឺថាគឺត្រូវធ្វើរបៀបម៉េចដើម្បីធ្វើកំឲ្យកំឲ្យយើងជឿយើងកំឲ្យឆ្នាំធ្វើទុកទៅរបៀបនេះមិនមែននេះជាទីដៅគេគឺថាជាពីរកំធំចំណុចទី 2 ដើម្បីឲ្យសម្រេចគោលដៅហ្នឹងគឺថាតើយើងត្រូវធ្វើកន្លែងណាខ្លះទី1គឺថាត្រូវប្រាថ្នាឲ្យត្រឹមត្រូវបាទត្រឹមត្រូវហ្នឹងគឺត្រូវតាមជាតិពេទ្យយើងគឺកុំតែធ្វើតាមចិត្តយើងគឺថាពេទ្យជាប្រាប់មិនយើងធ្វើធ្វើធ្វើតាមនឹងតាមហ្នឹងគឺថាឧទាហរណ៍ឆ្នាំម្យ៉ាងគឺថាជាហៅថា ដែលយើងត្រូវដឹងរឿងហ្នឹងហើយនេះជាលក្ខណៈមួយដែលយើងត្រូវដឹងហើយលក្ខណៈទី 2ដែលយើងត្រូវដឹងថាយើងត្រូវស្គាល់កត្តាបរិស្ថានរបស់យើងអាអេនវ៉ាយរ៉មិនហ្នឹងពីព្រោះការចង្ហាន់ជំងឺហឺតហ្នឹងវាតែកចងនឹងបរិស្ថានដូចថាអាឡេស៊ីហ្នឹងបរិស្ថានវាអ្វីខ្លះដូចជាធូលីនៅក្នុងផ្ទះហ្នឹងលំអងផ្កាឬក៏ថ្នាំលាបប្រអប់សំបីតែប្រអប់នឹងក្តៅហើយយើងត្រូវស្គាល់អីលក្ខណៈ ស្គាល់របស់ដែលអាចធ្វើឲ្យហឺតនឹងវារើសត្រឡប់មកវិញចំណុចទី 3គឺក្នុងរឿងនឹងដែរគឺថាអ្នកជំងឺត្រូវចេះរៀនថែទាំខ្លួនខ្លួនឯងត្រូវចេះរៀនថែទាំខ្លួនខ្លួនឯងគឺថាត្រូវពេលដែលយើងទៅពេទ្យហ្នឹងវាថារ៉ាមរិកពេទ្យជាពង្រៀនអ្នកជំងឺម្នាក់អ្នកឲ្យស្គាល់ខ្លួនឯងឲ្យដឹងថាពេលណាវាជំងឺហ្នឹងវាធ្ងន់ពេលណាជំងឺហ្នឹងវាស្រាល ហើយដូចជាពេលជំងឺនឹងវាធ្ងន់តើត្រូវកែប្រែឆ្នាំរបៀបបិទគឺថាគេអាចនឹងគេរៀនទៅជាជាយ៉ាងវិជ្ជាជាអាចថែទាំខ្លួនឯងបានវាមិនទៅមានបញ្ហារហូតដល់ទៅកន្លែងដេកពេទ្យអីនេះជាចំណុចបីដែលយើងត្រូវការដឹងដើម្បីជាបំពេញគោលដៅនឹងលក្ខណៈទី 3ដែលយើងគ្រូក្នុងពេលនេះគឺថារបៀបព្យាបាល ព្យាបាលនឹងគេចែកទៅជាគុំមួយដំណាក់គឺមិនអាចយកគុំមួយដំណាក់នឹងមកនិយាយទាំងអស់បានទេប៉ុន្តែគ្រាន់តែជំរុញអីដំណាក់អីបីដំណាក់បាទដំណាក់ទី 1ដំណាក់ទី 1គឺថាជាដំណាក់ដែលស្រាលជាងទី 2 ជាម្ដងមកការនិយាយជាម្ដងក្នុងការដែលបើសិនជាអីអ្នកជំងឺនៅក្នុងដំណាក់ហ្នឹងគឺថាមានគេអាចប្រើឆ្នាំគេហៅថា ស្បាហ្នឹងគឺអាចតកាត់ហើយពន្ទួរឆ្នាំគេហៅថា short acting beta ឬជួយ selective adrenergic agonist ឆ្នាំហ្នឹងឧទាហរណ៍ឆ្នាំហ្នឹងមានមួយក្រុមគេហៅថា abuse of all ឆ្នាំហ្នឹងគឺប្រើច្រើនជាងគេ abuse of all ហ្នឹងដូចជាដែលគេលក់នៅដែលប្រើច្រើនជាងហើយដូចជាឈ្មោះ probanker pro air ventolin ឆ្នាំហ្នឹងគឺថាគេបាញ់កណាតើតអ្នកហ្នឹងហើយ ដកដង្ហើមតឹងឬក៏ដកដង្ហើមលីសូតគេបានគេបាញ់គេថាធម្មតាប្រើឆ្នាំហ្នឹងគេធ្វើគេប្រើ
ແລະຕີບານຊິມີມາຖ້າເບິ່ງຊິຍັງຖ້າເລືອກຕີຕີດອງຂອງເມືອງເຕັດບານໃນຖ້າຍັງຍັງຍັງປັນຫາໄວ້ຫນ່ວຍໃຫ້ເພິ່ນຈະອອກແປດທີ່ກາຍປາຍເພິ່ນຊິຢູ່ປະເທດທີ່ຖ້າເບິ່ງວ່າໃຫ້ຍັງນັ້ນໃນກາຍນາໄດ້ວິນຍັງ ລະມາຈຽງຊີດຽງເປັນຫນັງບາດນັ້ນຊິກົມສັບຕິ 1ຈະຫາຖ້າອີ່ stage 1 ໃນ step 1ໃຫ້ຕໍານະທີ 2ຕໍານະທີ 3ຄືຕະລາງຊິມຸມລາງຊິມຸມເຈັ່ງຊິຖ້າວີມີລອດຖ້າຍກໍປານຕາຍວີສາວີມັນທົນແນ່ອັນນີ້ຖ້າຈະ ອາຍປາສະໜາມສາບາຕະຫຼານນັ້ນຄືຖ້າອາບີຈະລໍຕະຫຼານນັ້ນໃຫ້ເຊື່ອໄດ້ຍັງເຄີຍຖ້າປົນຕາຍໄດ້ມັນຄັນຖ້າຫມູ່ທີຖ້າຫມູ່ທີນັ້ນຄືຖ້າສໍາລັບຊື່ອອຍບັດລະລຽບັດລະລຽນັ້ນຄືຈະໃຫ້ຖ້າໂຄຕິໂຄສະຕີຣອຍໂຄຕິໂຄສະຕີຣອຍຍັງເຄີຍຈໍາຖ້າອາຍຊູດແນດດາກາດເຮືອນັ້ນຄືຖ້າມາພີລະລຽຕ້ອງຊູດຄືໄດ້ຍັງເຄີຍທີ່ບາລະລຽຕ້ອງຊູດນັ້ນດາ
គឺថាវាអាចធ្វើឲ្យបាក់តេរីស្ទួតបានតាមចំពោះនឹងមានដូចជាទីហោបេក្លូមេតាសូនឬគេហៅថាឈឺវែរឬក៏ Bidazonide Promethrin ឬក៏អីតាមមិនចឹងទេគេអាចប្រើឆ្នាំហើយម្យ៉ាងទៀតឆ្នាំហើយដែលធ្វើឲ្យបញ្ចុះបញ្ចុះហើយថាហើយរលាកនឹងដែរគេហៅថា Leukotriene Receptor Antagonist ហើយទៀតឆ្នាំម្យ៉ាងខុសពី Corticosteroid វាមិនធ្វើទុកវាមិនមានលទ្ធិដែលវាធ្វើដែលវាជួយនឹងវាមិនដូចSteroid ទេហើយការដែលមានបញ្ហាឆ្នាំនោះក៏វាខុសគ្នាទៀតប៉ុន្តែនេះជាក្រុមម្យ៉ាងទៀតដែលអាចធ្វើឲ្យបាត់រលាកដែរតាមមួយទៀតទី3ដែលគេប្រើនៅក្នុងដំណាក់ទី2ហ្នឹងគឺឆ្នាំគេហៅថា Theophylline នេះគេឆ្នាំចាស់យូរហើយរាប់60ឆ្នាំហើយដែលគេប្រើហើយឆ្នាំហ្នឹងគឺធ្វើវាជួយបើកឲ្យជួយយើងបើកប៉ុន្តែឆ្នាំហ្នឹងសប្តាហ៍ថ្ងៃហ្នឹងមិនទៅមានប្រជាប្រិយទេគឺព្រោះថាវាមិនទៅប្រកែហើយវាមានបញ្ហាពេលប្រើបាទដំណាក់ទីចុងក្រោយបំផុតខ្ញុំយកមកត្រាជានេះគឺដំណាក់ដែលធ្ងន់ជាងហេតុពតយ៉ាងថាដំណាក់ទី6 statistic ដំណាក់ទី6នេះគឺដំណាក់ធ្ងន់ជាងគេហើយធ្ងន់ជាងគេគឺថាអ្នកជំងឺនឹងឈឺរ៉ាំរ៉ៃរហូតហត់ដកដង្ហើមហើយមិនចេញហើយអស់កម្លាំងទៅជាហើយងងទៅជាវិញទៅអីហ្នឹងគឺថាធ្ងន់មែនតើណាទៅថាជាខ្វាយយើងហៅថាសដខ្យល់បើសិនមកដល់ឆ្នាំហ្នឹងហើយគឺថាគឺត្រូវស្បាត់ស្បាឆ្នាំខ្លាំងមែនតើណាតាមខាងមានទេនឹងខាងទី1គឺទៅអាពួកហើយដំណាក់ទី2ដដែលនឹងគឺថាគេគឺកូស្ទីរ៉ូអេតហើយជាមួយនឹងអាសាបានឹងគឺឆ្នាំរលីអេនដឆ្នាំដល់ទៀតជាមួយគ្នានឹងលីគ្នានឹងទៅហើយបន្តែលើកនេះគឺទៅឆានឆ្នាំមួយទៀតឆ្នាំដែលខ្លាំងជាងនឹងគឺថាឆ្នាំលេខឆ្នាំដែលធ្វើឲ្យបាត់អលៀកសម្រាប់លេខនឹងគេហៅថាដូចជាគេហៅថាកូតីកូហើយដល់ឆ្នាំដែលប្រើជាគេគឺ Prednisone ឬក៏ Prednisolone ដូច្នេះមកដល់ឆ្នាំនេះត្រូវថាត្រូវ3មុខបាទឆ្នាំសម្រាប់កម្រិតទួតគេហៅថា Saba ឆ្នាំដែលធ្វើឲ្យបាត់អលៀកហើយដល់ Hurt ដល់ Bird ចូលក្នុងសួតគេហៅថា Inhale Corticosteroid ហើយឆ្នាំហើយធ្វើឲ្យបាត់រលាកដោយលេបទៅចូលក្នុងខ្លួនគេហៅថា systemic corticosteroid ឬជា prednisone3មុខបាទអត់មិនចឹងទេគេអាចបើចង់ប្រើឆ្នាំផ្សេងគឺថាមានឆ្នាំមួយទៀតដែលគេអាចប្រើបានដែលបន្ថែមលើឆ្នាំដែលយើងបាននិយាយមកហើយហ្នឹងឆ្នាំនេះជាឆ្នាំចំពោះផ្សេងទៀតគេហៅថា biological ហ្នឹងដែលវាបញ្ចុះហើយការធ្វើឲ្យបាត់រលាកហ្នឹងវារបៀបខុសគ្នាឆ្នាំហ្នឹងឈ្មោះគេហៅថា formalin tumat
Omalizumab nó như là Zoloft. Nhưng mà Omalizumab nó là bị trôi tới để thử để phát trang năng allergy. Trang năng allergy thì nó khăn chứ kì. Thôi thôi chạc. Thôi thôi chạc bàn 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 bàn. Phần tay thì khăn hay khăn chứ kì nặng bàn. Chứ kì xăm trong khói bổng phật. Chúng nó chỉ buồn. Chúng nó chỉ buồn nóng chi sẽ hai tha exercise induced bronchus spasm. Thì thà chia lạc nặng tay mối lạc để cản phết. Tại tế đã còn với cả hạt bàn. Thì chỉ thật còn rốt nóng. Nhân lạc để trọc rốt nóng mặt đầm. Thì thà rốt thì dân ta phong ná mà lấy phần tài phê rốt. Rốt từ bốn. Thì nó có đó hot men tên đấy chắc cản hết từ bốn. Còn chẳng thế cả nà nè nâng từ rốt về tháng cái lấy. Cái lấy nâng như cái chiếc tế. Có cản hơn nâng đàn. Nâng chỉ hay là exercise induced. អញ្ចឹងគឺតែអ្នកដែលកើតជំងឺមានហ្នឹងគឺជាអាចប្រើឆ្នាំសាបាឆ្នាំដែលបានជួបភ្លាមៗហ្នឹងដូចជាអាឌីតរ៉ូអាហ្នឹងគឺមុនគឺថាមិនថាយើងដឹងថាកើតជំងឺហ្នឹងមុនយើងជឿចឹងទៅបាត់ខាងក្រៅហ្នឹងគឺយើងបាញ់ឆ្នាំហ្នឹងទៅហើយទៅទៅវាអាចទប់កុំឲ្យកើតធ្វើបានតែមិនចឹងទេហើយម្យ៉ាងទៀតហើយបើសិនជាអ្នកហ្នឹងខកវាដែលវាត្រូវជាក់ហ្នឹងគឺយកជាក់មុខទៅ ឬក៏យកកម៉ារុំច្មោះរុំមាត់រុំច្មោះទៅតែយើងដកដង្ហើមមកកម្អោយអត់ខ្យល់តិចនឹងចូលទៅគឺថាវាអាចហើយជៀសវាងកម្អោយកើតហើយហើយនឹងបានចំណុចទី5ដែលចុងក្រោយបំផុតគឺចំពោះទឹកដីដែលមានទម្ងន់ទឹកដីដែលមានទម្ងន់យើងតែងតែបារម្ភថាថាឆ្នាំលេបទៅវាអាចប៉ះពាល់ដល់ទារកគឺរកឃើញថាមិនអីទេបាទគេអាចប្រើឆ្នាំបានដែលមិនបាច់ដោយមិនតាក់ទងនឹងទារកទេជាពិសេសឆ្នាំដែលគេហឺតណា កាន់តែបើចូលជួបដែលគេហៅកូទីកូសេរឿននឹងគឺថាអាចប្រើបានគ្មានបញ្ហាទៅដល់ទីរុទេប៉ុន្តែសំខាន់បំផុតគឺត្រីដែលមានសម្ងួននឹងត្រូវជៀសវាងកុំឲ្យប៉ះផ្សែងបារីពីព្រោះកាលណាប៉ះផ្សែងបារីហើយដឹងវាកើតវាខ្លាំងហើយយ៉ាងទៀតទីរុដែលកើតមកនឹងអាចកើតទៅហឺតទៅតាមនឹងដែរនេះជាចំណុចសំខាន់សំខាន់បើមានជំងឺខ្ញុំអាចនឹងទទួលបានបាទ នេះខ្ញុំចង់សួរលោកវិជ្ជបណ្ឌិតរៀបរាប់មកវិញមិញគឺភាគច្រើនគឺយើងសិតតែប្រើថ្នាំទាំងអស់មិនថាថ្នាំសិតតែជាថ្នាំជួយកុំឲ្យរលាកហើយនិងថ្នាំដែលជួយឲ្យបើកសួតនេះខ្ញុំចង់ដឹងថាតើការប្រើថ្នាំទាំងនេះយូរទៅនឹងអាចប៉ះពាល់ទៅដល់សុខភាពដែរឬទេជាពិសេសគឺទៅលើកុមារតូចៗដែលគាត់ប្រើថ្នាំនេះហើយថាតើវាអាចប៉ះពាល់ទៅដល់ការលូតលាស់របស់គាត់ដែរឬទេចា ឆ្នាំទាំងអស់យើងត្រូវដឹងថាកាលណាយើងវាប្រើវាតែងតែមានបញ្ហាប៉ះពាល់ដល់សុខភាពព្រោះតែយើងត្រូវដឹងហើយដូច្នេះហើយបានជាត្រូវមានការរៀនសូត្រជាមួយនឹងវិជ្ជាជំនាញដែលថែទាំយើងដើម្បីឲ្យយល់ថាឆ្នាំមួយមួយហ្នឹងគេប្រើរបៀបម៉េចឆ្នាំទី1ឆ្នាំដែលគេថា bronchodilator វាអាច ពីយ៉ាងមានពីយ៉ាងឆ្នាំម្យ៉ាងគេថាសួតអាចទេគឺថាវាមានប្រសិទ្ធភាពខ្លីហើយនឹងគឺថាគេប្រើពេលដែលត្រូវការប្រើការព្រៀងៗហ្នឹងគឺថាពេលយើងចាប់ហាត់ព្រៀងគឺយើងបាញ់ចូលព្រៀងវាប៉ុន្តែវាមិនអាចនឹងនៅបានយូរទេកម្លាំងវាការដែលជួយហ្នឹងមិនបានយូរយារទេគេក៏តែប្រើអាឆ្នាំដែលហើយវា ប្រើបានយូរគេថាឡងអាចទេប៉ុន្តែគេរកឃើញថាបើសិនជាយើងប្រើឡងអាចទេមិនអីវាមានបញ្ហាបញ្ហានេះគឺថាអាចធ្វើឲ្យបេះដូងនឹងដើរជួនកាលវាធ្វើឲ្យមានការហឺតច្រឡំមកវិញបាទបាទហឺតច្រឡំមកវិញបើយើងប្រើច្រើនពេកបើប្រើគោះកម្ដៅដូច្នេះគេគ្រូពេទ្យគេឲ្យយើងប្រើឡងអាចទេជាមួយកូទីកូស្តេរ៉ូយដ
cứ khi mình ăn là chọc là hốt bản đấy, cứ thua làm nắng miên miên bảy hà thua ở dương hàm nông luôn hàm mộc nắng là một lần tung mù được từ chạm tình dương trắng hai đi thua ở cục trắng hay miên bảy hà sẽ trong nắng cặp tinh cả cả adrenal gland được hai con khám bệnh cứ ta bị ăn thua ở miên bắt buộc đòi cả liên loại bảo công khám bệnh tiền được thế. Nam nâng khi mình qua chọc là hỏi tiếp tới năm tầm rạp bớt chôn. Năm tầm bớt chôn lớn cứ sao mình thấy thế mà. Mình chiếm lên bà nhà làng thế. Từ cửa nam nâng kia mình lên bà nhà hà chú tơi thì mình rốt chô trong chiếm chả ăn thế bà. Để chô thách chút. Còn cái kia mình ra là hỏi tầm đó thua bà nhà ở nhân bà nhà để chiếm bà nhà dây nâng bà rì. Hay vì trên hai bàn chì khi không lo tham quan tham ấy nữa, đôi khi tham trong cái đó tập thì lưu cứ try ăn rồi tập cơ đi cả buổi tham để khăng cái gì Oma li tu mát nữa, Oma li tu mát nữa cứ khăng thì chắc tới năm mấy cầm bắt à allergy nữa, hay allergy nữa cứ tham bữa nay hay à nữa cứ tham bị ai không bắt bắt cứ tham cả thứ nữa bị chết trong đường allergy, đôi khi mình dùng ai cầm bắt allergy bán. Nhưng ai cũng bắt hơn được bạn hỏi. Dạ. Thì chúng ta đã dùng sự kết trong bản thân bao giờ nó sầm khăn á. Chúng ta đã dùng sự đăng thả với nhóm ở dưới cản thật, ở dưới rô làm hai năng ở khuôn tới chúng ta kế tư vô ở cái phép tháng sáu bảy những cái chắc năm tí xa năm xa năm xa những cái chắc đấy thì ai đăng thả dưỡng allergy ở vầy môn. Dạ. Và nói dưỡng đâm allergy ở vầy môn dưỡng chi riêng là bà nên tới bà xem chi điểm với cái chắc năm phần sáu bàn thì là immunization cái năm phần sáu cái chắc đó tới hai thì tầm lang tới non thành long tới non rồi tràn đó cầm bắt tới vì bắt đại allergy luôn này thì luôn dùng để ăn xoăn chỉ được một bàn những chi tiết thêm mối tiết để ăn cà phê nó hột tầm khăn một con dương cái đăng ở quấy để ăn để thua ở dương game tại nhà ở dương chi riêng là bà nên tới chỉ biết thế, cả lại không thể bây giờ dùng miếng túi ly, chén, dùng bỏ hết át, hay dùng một miếng để làm việc thế, để không thể dùng cái vỏ chén, hay bây giờ dùng plastic up để khó, dùng cái chốt plastic up nâng tới, hay chỉ biết thế, khi em khơi dùng làm sản phẩm mới, không cần cái thế nọ chừng cả, làm nâng được chén sai máu, chén cầm thái máu vì ai chưa ở ai thưa ai cảm ơn bạn. Chúng tôi biết nhà đàn em sắp được không kia đôi khi mà chỉ đáng những việc mà chân chưa bằng ai thì cảm ơn cứ thả những cái thua mất giọt mà nó chân bạn. Chúng tôi có cái lại nữa việc phải giảng tiết là giảng tiết thì nó được hơn thả bởi chân chưa mà nó ta để khmer nâng về cát máu về chụp chua nâng phim nhưng chán tầm tầm miền cát hơi thế mà để chán tầm nhẹ đặt chắc hơi bằng bạc mà nâng bằng về cát hơi vì cứ ta bật chân về khmer nâng về chụp phải chụp môi nâng về sport là bạc sport mà nâng cao về sâu máu sao biết tới chia cả cả immunization cứ sao biết để chắc năm thứ hai nữa để chán đi ai bật hơi hơi dừng hơi chán thằng chiếc máy đã cắt cái hơn 50 triệu rồi để bật như này để làm.